តែអើយតែម្តេចមិនព្រមចាស់ភ្នែកមើលមិនច្បាស់ខំប្រឹងធ្វើអីហឺហាសប្បាយចាយប្រាក់រាល់ថ្ងៃខ្សែកខ្សែដៃធ្វើខ្លួនម្លេះតាថ្មិញបាក់សក់ស្កើសប្រងព្រាតតែនៅតែឆ្លៀតដើរផឹកសូរាវត្តវ៉ាមិនចូលប្រឹងចូលតែបាមិនរកធោអាតាមិនចង់ចាស់ ស្លៀកខោខៅប៊យអាវរឹបកាច់រៀងតាខំស្រែកច្រៀងសំលេងមិនច្បាស់ខារ៉ាអូខេច្រៀងសប្បាយណាស់តាអើយតាចាស់តាចិត្តនៅក្មេងមានកូនមានចៅក្រមុំកំឡោះមានដំឡងខ្លះតាគិតតែលេងតាអើយអើយតាចង់កើតជាក្មេងតាធ្វើអ្នកលេងឲ្យយាយចុកចាំ យាយថាណែណែតាវាអើយតាឯងចាស់ហើយចិត្តដល់ពេលស្លាប់អាយុចិត្តជាងតាធ្វើតែបាបប្រយ័ត្នដណ្ដាបាបរឹកកណាយាយប្រាប់យាយថាតាខឹងយាយណាស់មកថាអញចាស់មិនមើលកាយាកំឡាំងអញពេញរៀងអញសង្ហាកុំហៅអញតាអញមិនចាស់ទេ សក់អញវាស្កូវគឺស្កូវប្រលឹងវាស្កូវយ៉ាងនឹងគឺស្កូវខុសគេកុំយល់ច្រឡំមិនមែនចាស់ទេស្កូវអញខុសគេយាយឯងគួរដឹងតែងថ្នាំមកលាបខ្មៅរលោងស្អាតខាត់ស្បែកសរព្រាតស្រស់ល្អភ្លឹងកំឡាំងពេញខ្លួនមានអញរឹងប៉ឹងបើស្រស់ម្លឹងម្លឹងស្រីណាមិនស្មាក់ តែងខ្លួនតែងកាយស្រស់ស្រាយភ្លាមមនុស្សម្នាមិនស្ងៀមតាមមើលប្រជាយាយឯងចាំមើលស្រីស្រីតាមស្មាក់ក្រមុំលើដាក់ថ្នាក់ថ្នមលោមស្នេហ៍យាយឯងឃើញហើយច្បាស់ជារន្ធត់ភ្លេចភ្លាំងតក់ស្លុតអត់ឯងនៅក្បែររត់ចុះរត់ឡើងដូចមាន់អត់មេចេះស្ដីចេះជេរដាច់សិលមិនខាន យាយឯងកាន់សិលអញ្ជើញកាន់ចុះយាយយកសិលនោះទៅឱបស្រោបប្រាណមិនបាច់ស៊ីបាយស៊ីសិលក៏បានយាយអើយភ្ញាក់ប្រាណឈប់កាន់សិលទៅមើលអញឯនេះសប្បាយក្រៃលែងញាក់តាមបទភ្លេងផឹកបៀស្រាទៅដើររាំដើរច្រៀងទាន់សម័យទៅសង្គមឥឡូវអស់ក្តីវិបត្តិស្ដាប់លោកទេសនាតើបានការអី ស្ដាប់ចម្រៀងថ្មីបន្ធូរដួងចិត្តសេចក្តីសោកសៅឥតមាននៅចិត្តទុករត់ចេញបាត់សុខរត់ចូលមកបើគិតបែបនេះសយធំមិនខានតែច្បាស់ខកប្រាណកើតក្តីវិយោគមិឆាតតិដ៏សែនស្មោករោគច្បាស់ជាទុកសោកពេលស្លាប់មកដល់